ខ្ញុំស្រឡាញ់ធម្មជាតិចូលចិត្តបរិយាកាសបែបធម្មជាតិនិងអាហារធម្មជាតិក្រោយទទួលទានអាហារ Spirulina គឺជាបន្លែអាហារធម្មជាតិប្រចាំថ្ងៃរបស់ខ្ញុំSpirulina ជួយឲ្យសុខភាពស្រស់ថ្លាមានសោមមកខ្ញុំអត់អើយអត់នឹងកោកហាអត់ទេអត់ទេណែមានចាំមិនបានមើលឲ្យសោមានអ្នកភេកមានអ្នកទស្សនីភេករបស់យើង4អ្នកមែន 6K អ្ហ 6K ឥឡូវឡើងពី 10K អត់ទេខ្ញុំឃើញ4អ្នកមិនហ្នឹងតែគ្នាយើងណាឥឡូវ12អ្នកឥឡូវ10អ្នកចាបងមកជួយ share ផងណាជួយ share ផងហ្នឹងហើយពីព្រោះ page របស់យើងកាលណាយើងឡើងដល់សែនគេកាត់គេ block របស់យើងចោល block ចាអញ្ចឹងយើងអត់ boost យើងអត់យើងមិនដែរ boost មិនដែរ boost boost អត់សោះយើងអត់សោះអត់ដែរទិញ like ក៏ដែរទិញមានណែនាំគេណែនាំឲ្យទិញ boost នឹងតែទិញធ្វើអីដល់ឡើងខ្ពស់ទៅគេ block របស់យើងចោលដែរហើយហើយតែយ៉ាងណាជប់ block វិញអញជប់ធ្វើ3 spring ហើយជប់ធ្វើហើយក៏រៀងហើយព្រោះ page របស់យើង2 3សែននាក់ត្រូវវា block ចោលអស់ចិត្តមួយលានណាគ្រូខ្វះតែប្រមាណនឹងចិត្តមួយលាន MC Cambodia Family ហ្នឹងហើយចិត្តមួយលាន930,000ហ្នឹងហើយ930,000និយាយទៅយើងខ្វះតែ70,000នាក់ទៀតទេអូហើយ70,000នាក់យើងឡាយតែមកស្ដាយណាដែលស្ដាយគឺស្ដាយអ្នកអ្នកមើលស្ដាយដែលវាគេត្រូវដឹងការពិតអីជាពិសេសបងប្អូននៅបរទេសចា៎ហើយផងដែលយើងឡាយគឺយើងត្រូវការបងប្អូននៅបរទេសបងប្អូនខ្មែរនៅបរទេសឲ្យដឹងអីជាស្អីកុំទៅជឿពួកកឡុកជាតិពួកសង្គ្រោះជាតិនឹងពេកយើងចង់ឲ្យជំរាបជូននៅចំណុចហ្នឹងឯងឥឡូវចេះទៅប្រិមត្តចូលទៅ like ទៅ like បានហើយតែបើសិនជា like page ចូលដាក់ see first ផង see first ចាប្រែថាម៉េច see first ហ្នឹងបានយើងទៅ like ទៅឃើញមុនទេអូយមែន see មុនទេអូយលោកគ្រូសួរដូចគេសួរខ្ញុំចឹង see first ហ្នឹងអីគេមានអីចែបើយើងអូយចាច់ច្រឡំអីក្បែរអត់ទេណាពេលគាត់ដាក់ cipher ហ្នឹងទៅគាត់ចូល Facebook ទៅគឺគាត់ឃើញ page យើងមុនគេហ្មងគ្រប់ពេលយើង live អីទាំងអស់ហ្នឹងគឺឃើញ load អាយើង live ហ្នឹងមកមុនគេចាជួយតិចណាបងប្អូនមិនមែនត្រូវការហោ CA ជាមួយនឹង page ទេអត់ទេយើងអត់មានឃោសនា page ផងប៉ុន្តែយើងចង់ឲ្យប្រជាពលរដ្ឋដឹងអីគឺដឹងឲ្យប៉ិតបើដឹងមិនប៉ិតវានាំឲ្យជាតិរបស់យើងគ្រោះថ្នាក់ហ្នឹងហើយសូម Interior Plus ចង់ក្រោយបន្តិចប្រិមត្តចាអាចតតរត់ទិញនៅក្រុមដេប៉ូប៉ះកង់ម៉ូតូឡានគ្រប់ទាំងអស់តែម្ដងនៅក្នុងប្រទេសកម្ពុជាឬក៏លេខទូរស័ព្ទ098 331សូមលឹងប្រិមត្តជាទីគោរពមក link អូខេប្រិមត្តរត់ហើយអត់ទេសូមមួយសិនសូមសំណួរពីលោកពូដែលគាត់តតាំងមកតាមទូរស័ព្ទខ្សែ010យើងសិននេះលោកពូក៏ទុយ65ក៏តតាំងមកសំសួរពួកគាត់ថាលឺលោកគ្រូផ្ដាំនិយាយមកហ្នឹងគឺរឿងឡាវដែលគេអត់មានផ្លូវទឹកអីដែលធ្វើការឲ្យលឿនឆ្លងតាមទុកទុកទុកឆ្លងអត់បាននឹងអត់បានទេហើយយឺតអញ្ចឹងនិយាយថាអត់មានអីដែលទំនើបលឿនលឿនអីអញ្ចឹងគាត់ថាតែលោកគ្រូនិយាយថាគេមានពាក្យមួយថាឡើងមិនអាចក្រោះបានគឺត្រូវតែមានអញ្ចឹងទៅហើយគាត់ចង់សួរថាប្រជាពលរដ្ឋឡាវនឹងប្រហែលជាប្រមាណអ្នកដែរព្រោះតាមស្តាប់មកប្រហែលឡាវក៏នៅក្រុមវៀតណាមហើយខ្លួនឯងក៏មានផ្លូវទឹកដែរតែមិនក៏មានអារម្មណ៍និយាយថាខ្លួនឯងអាចត្រូវតែមានដោយសារអាហ្នឹងឯងប្រជាពលរដ្ឋគេច្រើនខ្លាំងដោយសារ7លានអ្នកក្រុម7លានអ្នកហ្នឹងគឺឥឡូវហ្នឹងគឺស៊ីដោយសារអាវេរីអគិសនីហ្នឹងឯង
ទឹកទន្លេមេគង្គទឹកទន្លេសេកុងដែលការរឿងមួយយើងថ្ងៃមកតទៀតសំភ្ជាប់មួយទៀតឲ្យហាយលោកគ្រូពីខាងបងផុសឈ្មោះថាអេងឈឹងលេងដែលគាត់ខមមិនចូលមកគាត់លឺសារលោកគ្រូនិយាយពីរឿងវិរិគិសនីដែលលោកគ្រូឆ្លើយតបទៅនឹងអ្នកដែលគាត់ថានេះជាល្បិចកលអីវាមានរឿងឡាវដែលចូលមកអីចឹងគាត់ថាលឺលោកគ្រូនិយាយរឿងវិរិគិសនីហ្នឹងគាត់នឹកឃើញប៉ាគាត់ធ្លាប់ប្រាប់គាត់ថាកាលពេលគាត់ជាបលីនៅស្ទឹងត្រែងគាត់នៅកន្លោះហ្នឹងក៏មានរឿងចឹងដែរគឺមានប៉ັດប្រកាសដែលគេចង់បានកន្លែងទឹកកន្លែងយទឹកកន្លែងណាដែលមុខធំធំគឺដើម្បីធ្វើវិរិគិសនីហ្នឹងគឺវាមានមែនហ្មងគាត់ថាគាត់នឹកទឹកនឹកឃើញថាប៉ាគាត់ប្រាប់ការគាត់ធ្វើជាទាហានធ្វើជាបលីនៅខាងម្ដុំស្ទឹងត្រែងគឺវាមានរឿងចឹងប៉ັດមែនចា៎ណាណាចាអេខំណាមកយប់ហ្នឹងខំស្រាវជ្រាវរអផានទីអេទាំងអស់មកបង្ហាញជូនហើយនឹងប្រវត្តិសាស្ត្ររបស់ថៃដែលវាយជាមួយនឹងឡាវតែដែលចាំច្បាស់មែនតើហ្នឹងគឺថៃចាញ់ឡាវពួកថៃទាហានថៃមិនដែលប្រយុទ្ធជាមួយអ្នកណាចាញ់គេរហូតនឹងចាញ់គេរហូតហើយចាំមកដល់សប្តាហ៍ថ្ងៃនេះបងមិនជួយប្រាប់ផងកន្លែងដែលថៃឡាវវាយគ្នានៅក្នុងកោះក្នុងទន្លេមេគង្គនេះឈ្មោះអីគេកន្លែងហ្នឹងចាចាណាថ្ងៃសុំពីបាត់ចាមកទៀតមកពីបងកំឡោះសុកស្រាយគាត់ថានិយាយរឿងសំដែងដែលគាត់ទៅឡាវចរចាគ្នាគាត់ថាបើសិនជាឡាវហ៊ានអឺសំដែងមែនក៏ថៃហ្នឹងក៏វាយចូលឡាវតាមម្ដងទៀតតាមម្ដងទៀតតាមម្ដងទៀតចង់បានន័យថាបងកំឡោះសុកស្រែហ្នឹងក៏ចូលរឿងរឿងសំដែងដែលគាត់ទៅចរចាជាមួយនឹងខាងឡាវហ្នឹងបើសិនជាដូចសំដែងលោកគ្រូថាបើសិនជាករណីយើងមើលអត់ឃើញបើសិនជាគេចាប់សំដែងនោះហ្នឹងក៏អត់អាចធ្វើអីឡាវអត់ហ៊ានធ្វើអីអត់កើតឡាវក៏អត់ហ៊ានដែរព្រោះបើសិនជាកាលណាឡាវហ៊ានតែចោលសំដែងខាងយើងក៏វាយខាងឡាវក៏ហ៊ានវាយអាហ្នឹងងប់អញងប់ពួកអញឯងលោកកំឡោះស្រុកស្រែនឹងសង្គ្រាមនឹងឆេះទឹកឆេះអីទាំងអស់ហ្នឹងហ្នឹងហើយដែលងាប់ដល់ទាំងអស់ហ្នឹងចរចាដោយសារខ្លាចហ៊ុនសែនហើយនឹងអាស្អីគេអាអីគេអាថងគុណអីថងថងលុនថងសិសលីនហ្នឹងហើយសិសលីនហ្នឹងហើយពីអ្នកហ្នឹងវាមិនមែនដោយអាខឹងចង់អិនហើយនឹងអាត្រាំទេខខគ្នាអាត្រាំហើយខ្ញុំវាគឺគឺវាលេងគ្នាមក10ឆ្នាំហើយអាមេរិកឡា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 ដាក់ដាក់ដាក់ឈីងយ៉ុងអិនដូចនេះអញអីអញអីអញយ៉ាងរហូតវាក្មេងលេងវាសមអាយុជុំវិញកូរ៉េខាងជើងនឹងអាគ្នានោះដែលវាខ្លោចទៅហើយនឹងមិនខំសាងអាវុធនិវក្លៀហើយក៏ធូកដោកឲ្យហើយដល់អាវុធឡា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 យ៉ាងរហូតតែសម្រាប់ហ៊ុនសែនហើយនឹងមិនឡាវឡាវក៏មានដែរតែសម្រាប់បរោះដៃដៃម្នាក់នេះមិនមែនចឹងទេដើម្បីប្រាវយកហ្មងអីចឹងចឹងឡាវក៏បាសក់ចាបាសក់ប្រញាប់ចេញមកញីញ័រមុនហ្មងបងប្អូនតាហ៊ានថៃវាយចាញ់តាហ៊ានឡាវតែតាហ៊ានឡាវខ្លាចតាហ៊ានខ្មែរអើយល់ហ្នឹងមកតទៀតរតនៈបាទហើយលោកគ្រូឲ្យប្រិមិត្តគាត់សុំសួរតិចគាត់ថាក្នុងវេរីអគិសនីរបស់ប្រទេសឡាវចំនួន23ហ្នឹងតើមានវេរីអគិសនីមួយណាដែលជាវេរីអគិសនីដែលឡាវឆ្លៀនពៀនទឹកដីរបស់គេដែរឬទេអូបញ្ហាច្រើនជាមួយថៃខណៈនេះណាបញ្ហាច្រើនបញ្ហាច្រើនដែលព្រោះចៃដឹងតែរឿងនៅថៃណាដូច្នេះដែលកំពុងឆ្លោះគ្នានឹងមានច្រើនតែគេចោះចាគេអត់ប្រើកម្លាំងអាវុធដូចខ្មែរយើងទេនិយាយមែនតើណាហ្នឹងនេះសំរិទ្ធគុណតិចចាសំរិទ្ធគុណជួយកាត្រាប់តាមអូនឹងប្រយ័ត្នអត់តែខ្ញុំជិះកោដែរណាហ្នឹងខនគេគឺគឺចង់និយាយថាវាគ្រោះថ្នាក់បើសិនណាជាអាខាងនោះវាបាយមកដែររួចសម្ដែងនយោបាយនៅក្នុងកណ្ដាប់ដៃគេព្រោះគាត់នៅក្នុងប្រទេសគេហ្មងគេចង់ធ្វើអីគឺគាត់នៅគេបិទទ្វារប្រទេសអត់ឲ្យចេញហ្នឹងគឺចោលបាត់ព្រោះឥឡូវហ្នឹងអត់មានអាណាគ្រប់អាណាហើយហ្នឹងហើយអាមេបជាប្រទេសដោយអាត្រាំដោយអាមេរិកហ្នឹងវាឡើងបជាប្រទេសហើយ
វាអត់ដបុលអីហើយអាអង្គការសហវិជ្ជាជីវិតក៏បញ្ជាអ្នកណាអត់បានដែរហ្នឹងហើយមានតែឈ្មោះអឺឆោចាអានឹងដែលគួរឲ្យបារម្ភតែគាត់ប្រថុយតែមុនគាត់ប្រថុយក៏គាត់ដឹងដែរថាងាប់ឡាវបែបហ្នឹងអីចឹងបានគាត់ជឿធ្វើណងឯងឡាយអសុំចាសុំតិចទៀតសុំខមមិនមួយទៀតព្រោះមិញដែលលោកគ្រូនិយាយថាប្រជាពលរដ្ឋនៅខាងឡាយគេរស់បានមានបានដោយសារតែការលក់វិរិយកសិនីគាត់បងប្រុសឈ្មោះថារ៉ូស្មនសនគេគាត់ខមមិនគាត់ថាគម្រោងប្រទេសកម្ពុជាថ្ងៃអនាគតទៅក៏សាងសង់ទំនប់វិរិយកសិនីដើម្បីលក់តែស៊ីដូចគ្នាអត់ទេធ្វើអត់បានទេអត់បានទេភូមិសាសវាអត់ឲ្យភូមិសាសវាអត់ឲ្យមានយេស៊ូអត់ទេមានតែលោកគ្រូព្រោះឡាយម៉ងមុនហ្នឹងចែមានព្រះមនុស្សសាសបងយើងគាត់សួរថាអឺចូលបើសិនជាដឹងថាឡាយគេធ្វើបានអញ្ចឹងមិនក៏ខ្មែរយើងហ្នឹងមិនផងអញ្ចឹងពិភពលោកវាមានអាទាំងអស់ហ្នឹងតែមិនហ្នឹងធ្វើអីគេសនីទៅវាមិនមែនទេបងប្អូនអាសេកុងហ្នឹងវាជាព្រំដែនរវាងពីរប្រទេសចាកន្លែងណាជ្រោបំផុតគឺខ្សែបន្ទាត់អាថៃវាយបុយឡាវហ្នឹងគឺអាកោះដែលវាដោះហ្នឹងវាដោះយ៉ាងម៉េចយើងអាចដឹងទេប៉ុន្តែតាមច្បាប់អន្តរជាតិហ្នឹងគឺទន្លេមេគង្គវាអង្គការខ្លះវាធំខ្លាំងទៅអត់ទេហ្នឹងហើយអញ្ចឹងគេយកកន្លែងណាដែលជ្រើបំផុតហ្នឹងគឺជាខ្សែបន្ទាត់អឺមែនភ្លីបានដែរប្រធានបាត់គាត់ចង់និយាយធ្វើវិរិយកេសនីនៅខ្មែរនេះគាត់ចង់សួរថាអឺម៉េចក៏បើសិនជាគេធ្វើគេរកកម្រងថាធ្វើអាហ្នឹងយកទឹកហ្នឹងទៅធ្វើវិរិយកេសនីចុះម៉េចក៏ខ្មែរយើងមិនព្រមយកទៅធ្វើអាចឆ្លើយថាបើសិនណាជាធ្វើអញ្ចឹងបាននឹងពិភពលោកគេធ្វើអញ្ចឹងឲ្យមានគ្រប់គ្នាបានហើយមិនអាចទៅខ្វះភ្លើងព្រើមិនសមមិនដាច់ភ្លើងជួយមិនហើយព្រោះដោយសារតាគ្រូនិយាយថាព្រោះដោយសារតាវាមានប្រតលអូគេមានប្រំបន្ទល់មានប្រំបន្ទល់ចឹងយើងទៅធ្វើអីត្រូវចៃគ្នាពាក់បណ្ដាលអ្នកហ្នឹងហើយគេចោះចាគណៈកម្មការគេចោះចាឲ្យវាអត់ព្រមហួយទៅវាលេងចឹងវារឿងព្រំដែនគេមានគណៈកម្មការព្រំដែនរបស់គេបើមិនជិះយើងធ្វើវាដូចជារឿងហ្នឹងចឹងមិនធ្វើថាទឹករេងតណាអស់ហ្នឹងហើយចឹងវាប៉ះពាល់ទៅដល់អ្នកជិតខាងប្រទេសយើងចឹងហ្នឹងវាអត់បានហ្មងហើយដល់ថាម៉េចខ្មែរមិនធ្វើភូមិសាសបងប្អូនយើងអត់មានទឹកជ្រោះអញ្ចឹងទេយើងមានមួយនៅទឹកឈូឥឡូវនេះខូចសម្ព័ន្ធភាពរបស់ពួកយើងពួកយើងតដាលលេងអត់ដែរណានឹកឃើញទៅទឹកឈូហ្មងនេះដោយសារវិរិយអគិសនីដែលយើងធ្វើកន្លែងហ្នឹងចាណាតិចហ្នឹងហ្នឹងហើយជិតគ្នាហ្មងហ្នឹងតែឡាវហ្នឹងមានច្រើនកន្លែងណា23ហើយនឹងសាងតទៅទៀតឯមួយក្នុងហ្នឹងគឺកន្លែងចង់ច្បាំងគ្នាពីម្សិលមិញម្សិលថ្ងៃហ្នឹងចាព្រមហ្នឹងហើយសុំតព្រមអឺកម្រងថាវិរិយអគិសនីហ្នឹងគឺបងប្រុសគាត់ចូលរួមថាអង្គការមុនគឺគាត់អាចដែរដឹងថាកម្រងថាចង់ធ្វើអាស៊ានដូចគ្នាប៉ុន្តែគាត់ថានៅប្រទេសកម្ពុជាយើងហ្នឹងគឺលើកមុនដូចជាសម្ដេចចង់ធ្វើវិរិយអគិសនីហ្នឹងនៅគ្រប់គ្រងភ្លើងនៅប្រទេសកម្ពុជាយើងហ្មងចា៎គឺវាអញ្ចឹងបងប្អូនអាភូមិសាស្ត្រស្រុកខ្មែរហ្នឹងវាធ្វើក៏អត់បានច្រើនដែរឃើញភ្លៀងយើងមកដូចនោមឆ្មាអញ្ចឹងភ្លៀងស្រុកយើងណាចា៎យើងຕົកទឹកអត់សូវបានច្រើននេះដូចតោះនោមយូរយូរហ្នឹងទៅមានទឹកវាមកម្ដងដូចឆ្នាំហ្នឹងក៏មានមកច្រើនដែរយល់ទេអាហ្នឹងត្រូវយើងទៅខ្ទប់ទឹកຕົកហ្នឹងឯងមានទំនប់ຕົកទឹកហ្នឹងឯងនៅម្ដុំពេជ្រនេះម្ដុំយាយម៉ៅនេះហើយឲ្យយាយម៉ៅគាត់បើកបង្ហូរមកពេលដែលអបិអត់ទឹកកន្លែងនឹងគឺចង់និយាយថាបើភូមិសាសឲ្យយើងធ្វើបានយើងមិនចាំបាច់ទិញភ្លើងពីវៀតណាមទិញភ្លើងពីឡាវពីថៃទេរហងៃនឹង3ប្រទេសយើងទិញភ្លើងពីគេវាធ្វើមិនបានដោយសារភូមិសាសរបស់យើងវាអត់ដូចនៅផាក់ផេងហើយក៏ដោយសារតែយើងមិនចង់មានចិត្តលោភលន់ទៅដណ្ដើមរបស់គេហ្នឹងហើយត្រូវឯងលោកគ្រូយើងសុំតាមអសោកតាប៉ុណ្ណឹងឯងសុំតាប៉ុណ្ណឹងនេះដូចមានប្រិមត្តបងយើងក៏មិនដែរបងឈ្មោះថាបេះដូងឯកានេះគាត់ប្រាប់ចឹងគាត់ថាវិរិយកិសនីមិនចេះតែសង់បានហ្នឹងទេមិនងាយទេចាំមកតោះទៀតនេះឲ្យសើមួយឲ្យអើងឆេគាត់ថាចាំមិនក៏មិនចាប់
ចាគាត់ថាចាំមិនក៏មិនចាប់ដៃគ្នាធ្វើទៅចាប់ដៃគ្នាធ្វើវិរិយអគ្គិសនីគឺវាមិនមែនងាយដោយថាទេណាពីព្រោះវានៅតែមានបញ្ហារឿងព្រំដែននឹងឯងវានៅតែមានបញ្ហាព្រំដែននឹងឯងអាចចាប់ដៃគ្នាមិនចាប់ដៃគ្នាដោយសារការចោចចារវាមិនត្រូវគ្នានឹងហើយផលប្រយោជន៍ដូចទៅវាយកផ្ទាប់យកមកដាក់មកចាហ្នឹងហើយលពូនៅពីលពូបាទសំទោសលពូកាត់លុយពីលពូគ្នាមិនគេថាចាអីមិនមិនគេថាលពូមែននេះក្នុងឡាយអូគេថាលោកគ្រូផ្នែកតូចចឹងស្អាតគួរឲ្យស្រឡាញ់លុយឲ្យញោមបាត់ហើយលោកបាត់អត់ទេលុយໃຫយវិញមិនឡើងលុយបងអីគេនេះសមុទ្រកាកាហ៎ចាគាត់ថាលោកគ្រូពេលដោះវ៉ែនតាទៅផ្នែកតូចតូចគួរឲ្យស្រឡាញ់អូយបងតែបងអ្នកឃើញឡាយទេបងមិនបានឃើញផ្ទាល់ទេលោកយាយព្រីសបាទអូចិត្តតែមានសំទោសអរគុណកូនណាអរគុណដែលខំសរសើរឲ្យទឹកចិត្តណាការប៉ិតផ្នែកចាអេហ្នឹងគឺកូនទាំងអស់ផ្នែកដូចគ្នាទាំងអស់អន់ចិត្តមែនតើអាកន្លែងល្អល្អអត់មានទេមានតែកូនរបស់ចាអេគ្រប់គ្រីផ្នែកដូចគ្នាទាំងអស់ផ្នែកឲ្យជើងធំជើងធំជើងហើយមួយទៀតហើយកូនស្រីជើងធំបើមិនតម្រៃគ្រប់គ្នាដូចគ្នាហើយអត់កូនដាក់ប៉ងដូចថេមហ្នឹងតាសំតាទេមកហ្នឹងឯងសំលោកគ្រូខ្ញុំតាមបានໃຫយរតនៈបាទបាទហ្នឹងឯងគ្រូពីលពូកដៀងពោសាទគាត់កំពុងអើកដៀងពូកដៀងស្វាយរៀងពោសាទមានកដៀងពោសាទអត់មានទេមានអីពោសាទអីពោសាទលឿនប្រិមត្តបាញ់អើរំដួលរំដួលពោសាទរំដួលពោសាទបាទគឺកដៀងកដៀងទៅវិញលពូកដៀងស្វាយរៀងឯមិញហ្នឹងឯងគាត់ថាជាលពូគាត់សុំកើតប្រសើរដល់សម្ដេចដេជោហ៊ុនសែនដែលសុំបីតែដឹងថាក្នុងហ្នឹងជារូងខ្លាឬក៏រូងពស់ឯគាត់នៅតែហ៊ានចូលទៅមិនដូចជាអ្នកខ្លះគេមិនទាន់កាត់ទោសរត់បាត់ជីវិតហ្នឹងតាមដងទៀតតាមដងតាមដងចូលក្រោយហ្នឹងឡោះតាមដងគាត់ថាគាត់សុំកោតសារទៅសម្ដេចដេជោដែលគាត់តែដឹងថាក្នុងហ្នឹងគឺជារោងខ្លាហើយប៉ុន្តែគាត់នៅហ៊ានចូលទៅមិនដូចអ្នកខ្លះបាទហ្នឹងឯងមិនដូចអ្នកខ្លះគេមិនទាន់កាត់ទោសហងរត់បាត់សូនឯគឺបាទចូលទៅត្រូវគេចាប់ខ្ញុំក៏ត្រូវតែចូលចូលទៅត្រូវគេចាប់ជួនដាក់គុកខ្ញុំក៏ឬចូលទៅស្លាប់ខ្ញុំក៏ត្រូវយកដើម្បីប្រទេសជាតិរបស់ខ្ញុំចាតែឥឡូវវាទៅស្ទួយត្រៃនៅក្នុងប្រទេសបារាំងប្រទេសបារាំងថែមដាំងនោះលេងភ្នំតកចាមើលមកគ្រួសារទៀតអូខេអណាទទួលទូរស័ព្ទមកបោះទេអូខេមកតទៀតលឿនចាហ្នឹងគ្រូសុំពីប្រិមនិស័ព្ទ ABC ចាគាត់ឈ្មោះបងសមុទ្រកាកាតដែរហ្នឹងគាត់ថាអញ្ចែគាត់យកលោកគ្រូកណ្ដឹងស្អាតអើគាត់ទៅអគាត់នឹងសុំមួយពុយសុំសំណួរមួយទៅពីខាងប្រិមត្តនាងគាត់មិនថានៅប្រទេសថៃហ្នឹងគឺវារីអគិសនីហ្នឹងគឺជាកន្លែងនៃគេដើរលេងចាហ្នឹងហើយសុំឡាយទៅសេរីកាមេរ៉ាខ្លួនឯងទៀតហ្នឹងហើយវាអត់មានមនុស្សវារត់ទៅដើរលេងអស់ពួកអាហ្នឹងវាទៅដើរលេងទឹកជ្រោះសុភមសុភមិត្តបងទៅជា10នាក់អស់អាពុតវាបោកចាឯថាវាទៅកងតបជើងមុខហើយវាទៅច្បាំងជាមួយឡាវហើយហើយវាដល់ទីបំផុតវាទៅលេងសុភមង្គលសុភមិត្តបាទចាដូច្នេះអត់មានអ្នកកាន់កាមេរ៉ាកាន់ខ្លួនឯងក៏បានដែរមកទៀតសំបតាជំនួសមួយសិនលោកគ្រូពីខាងបងឈ្មោះថាសកុនប៉ុនឆ្នាំគាត់ខមមិនគាត់ថាសំសួរលោកគ្រូមួយកម្ពុជានឹងឡើងអាចនឹងមានអាចកើតសង្គ្រាមអីអត់មានបញ្ហាអីទាំងអស់បើទៅដល់នឹងគឺនយោបាយរដ្ឋមន្ត្រីឡាប្រាប់ថាអត់មានរឿងអ្វីដែលខ្មែរហើយនឹងក្លៅដោះស្រាយគ្នាមិនបានគេធ្វើបើអត់ទៅទៅយកមែនតើពូហ្នឹងហ្នឹងហ្នឹងអាពូហ្នឹងអាណងអីណងចាតាអត់មានបាត់ចាមួយទៀត
ចាអត់រតនាសិនមករតនារតនារតនាលោកគ្រូតើប្រិមមក៏សួរថាតើខាងភេកីឡាវគាត់នឹងហ៊ានឈ្លានពានទឹកដីខ្មែរយើងមកទៀតដែរទេបាក់សបាតបាក់សបាតអៃណងអៃណងបាក់សបាតចាបាក់ហើយតែហ៊ានហើយសំប្រិមក្នុងទូរស័ព្ទគាត់តាក់តាំងមកជួបវិញលោកគ្រូប្រិមក៏សំសួរគាត់ថាចង់សួររឿងឡាវជាមួយនឹងខាងថៃដែលមានបញ្ហាជ្រឿងវិរិយកិសនីគាត់ថាដល់ណាហើយស្ងប់ស្ងាត់ឬមួយក៏អាចមានអីទៀតអត់គេចាចាគេចាចានិយាយបាញ់តែផលប្រយោជន៍គ្នាអញ្ចឹងឡាវធ្វើមិនជើបើទៅណាប៉ះណាក៏អត់អាចលោកបានអញ្ចឹងអូវាមានត្រូវតែមានដំណោះស្រាយវាត្រូវតែមានដំណោះស្រាយណាមួយមកព្រោះហេតុផលមួយដែលសំខាន់ដែលគេប្រឆាំងគឺប្រហែលវាទៅប៉ះពាល់របបវិវត្តដ៏សង្សារដូចតែមួយប្រទេសកំពុងតែប្រឆាំងជាមួយនឹងចិននេះដែលធ្វើទប់អាតលីមេកុងណាពេលបើដែលចៃធ្លាប់និយាយថាបើសិនណាជាចិនគេមិនធ្វើអញ្ចឹងបតិប្រជារដ្ឋគេមិនលិចទឹកងាប់អស់មនុស្សរាប់ម៉ឺននាក់ណាដូចថាគេត្រូវតែធ្វើអញ្ចឹងអញ្ចឹងពួកយើង5 6ប្រទេសហ្នឹងក៏ទទួលទុកព្រោះគឺជាមេគេជាមេជាម្ចាស់របស់តលីមេកុងហ្នឹងគឺចង់តលីមេកុងវាហូរមកពីហ្នឹងមកចាហ្នឹងឯងសុំពីបងបេះដូងឯការនេះក៏ថាឡាវមិនមែនឈ្លានពានខ្មែរទេគ្រាន់តែឡាវខុសនាំតែហ៊ានមកច្រើនគៀព្រំដែនខ្មែរដោយដល់មិនបានប្រាប់ខ្មែរមុនអឺហ្នឹងឯងក៏មានការចោទចារហើយក៏ទៅលេងអញ្ចឹងទៅណាក៏មិនមែនហៅតែឈ្លានពាននេះគឺការពិតហ្នឹងគឺលួចយកបន្តិចតួចបើឯងភ្លើតែការពិតយើងមិនភ្លើមកហ្នឹងឯងចាចាំមកពីបងអឺហានីអូនតាគាត់ថាចាលឺចឹងលឺតាអូនចាច្បាស់អឺគាត់ថាដែលពេលដែលតាហ៊ានយើងទៅខាងជាដែនស្ទឹងត្រែងហ្នឹងគាត់ថាបងប្អូនប្រជាពលរដ្ឋដែលនៅខាងស្ទឹងត្រែងហ្នឹងគឺគួរឲ្យស្រឡាញ់ខ្លាំងណាព្រោះគាត់ប្រមូលផលប្រមូលម្ហូបរបស់គាត់ហ្នឹងយកផ្ញើឲ្យខាងតាហ៊ានឲ្យគាត់ទៅជាដែនហ្នឹងអាភ័យធម្មតាមួយនោះនៅបានឆែលរាប់ 100k អូយអាពូយើងទៅជាមួយនឹងតាហ៊ានមុនហៀងនោះក៏ប៉ុន្តែអេញាក់ញក់ជាមួយគាត់អត់មានទៅថតអាកន្លែងហ្នឹងមកអាពូនេះអាពូនេះអាពូធ្វើដំណើរនេះដល់មកវិញនៅឥឡូវម៉ែមិនឃើញមកតាំងមក10យប់មកព្រោះចិត្តបងគេយកជ័យយកតម្លងយកនេះយកសូយកទៅឲ្យទៅហៀរវាអត់បានរូបភាពនឹងមកស្រាប់តែ page account ធម្មតាមួយនឹងបាន 2-300k បានហ្នឹងបានហ្នឹងពេលហ្នឹងឥឡូវអ្នកแชร์ចូល page យើងព្រោះអូយគ្រាន់តែភ្លាមគឺគ្រាន់តែផុសភ្លាមមកផ្លែត500แชร์ហ្នឹងហើយស្រាប់ពេលមកសតូខ້ອຍ3-4ម៉ោងខ້ອຍមកលេស្រាប់ចេញមក 5-6k ហ្មងបបឡើងក្រឹតក្រឹតក្រឹតនេះគឺអសបញ្ជាក់ឲ្យដឹងថាតាហ៊ានកូនចៅរបស់ហ៊ីមិនហៀងមេអង្គរៈធំនឹងគឺស្រឡាញ់តាហ៊ានយើងណាស់ដែលណាតែតាហ៊ានខ្លះដែលនៅក្រៅក្របនៅបែកជួរទៅអង្គុយផឹកអង្គុយគម្រាមគេណាសូមទុកមុខឲ្យតាហ៊ានពួកយើងដែលល្អល្អផងណាសម្រាប់សម្រាប់លោកគ្រូតាមមកផ្លែតិចតិចចូលមកវិញចាណាអរគុណប្រិមនិស័ព្ទយើងសូមសម្រាប់មកផ្លែសិនជួបការជួបបន្តវគ្គក្រោយណាប្រិមកំតអាចដូរការឡាយតាណាហើយនៅក្នុងកម្មវិធីរបស់យើងបានកាប់បឋមពីកៅប៉ះកង់ NTR Plus ថាដែលមានទនុទីសម្រាប់ប៉ះជីវិតគ្រួសារកាន់តែមានសុភមង្គល Spiroline គឺជាអាហារធម្មជាតិរបស់លោកនេះខ្ញុំស្រឡាញ់ធម្មជាតិចូលចិត្តបរិយាកាសបែបធម្មជាតិនិងអាហារធម្មជាតិក្រោយទទួលទានអាហារSpirulina គឺជាបន្លែអាហារធម្មជាតិប្រចាំថ្ងៃរបស់ខ្ញុំ Spirulina ជួយឲ្យសុខភាពស្រស់ថ្លាជីវិតគ្រួសារកាន់តែមានសុភមង្គល Spirulina គឺជាអាហារធម្មជាតិរបស់លោកនេះ